បុគ្គលិកព័ត៌មានរបស់យើងបានរាយការណ៍មកមិញនេះថាគេកំពុងតែរកឃើញសាកសពបរិសុទ្ធម្នាក់ដេកស្លាប់នៅដីលោមួយកន្លែងនៅតាមបណ្ដោយផ្លូវជាតិលេខ1នៅភូមិជ្រោយអំពិលសង្កាត់ក្បាលកោះបាទខណ្ឌមានជ័យបាទសពបរិសុទ្ធម្នាក់នឹងត្រូវបានគេដឹងថាភិនភាគឺស្លៀកខោខ្លីឆ្នោតសអាយុប្រហែលជា 50 50ជាងប៉ុន្តែដោយសារតែខ្សត់នេះរៀងហើមប្រមាណជាបើតាមប៉ាន់មើលប្រហែលជាអាចស្លាប់ពី3-4ថ្ងៃទៅហើយហើមទៅហើយអាចប៉ាន់ថាប្រហែលជាអាយុ50កុំដឹងហើយជាងកុំដឹងខ្សែក្រាស់កុំដឹងបាទអញ្ចឹងឃើញលោកថាមានប្រិមិត្តបងប្អូនដែលបានបាត់សមាជិករបស់ខ្លួនអីហ្នឹងអាចទៅមើលទៅឃើញថាជាសាច់ញាតិរបស់ខ្លួនប៉ុន្តែលោកថានៅជិតខាងហ្នឹងមានគេបាត់បរិសុទ្ធម្នាក់ហ្នឹងប្រមាណថ្ងៃដែរអត់ឃើញអាយុ 53ឆ្នាំប៉ុន្តែមិនដឹងជានឹងឬក៏មិនពីព្រោះដោយសារសពហ្នឹងបាននៅក្នុងទឹកកាប់មុខបាទអញ្ចឹងទេនេះជាព័ត៌មានគ្រាន់តែថាជាតំណឹងឃើញលោកប្រិមិត្តបាត់សមាជិកបាទនៅក្នុងភូមិក្បាលកោះបាទភូមិជ្រោយអំពិលបាទជ្រោយអំពិលសង្កាត់ក្បាលកោះខណ្ឌមានជ័យបាទសិលានៅស្រុកហ្នឹងអត់មានជួយនិយាយភ្លេចឈ្មោះភូមិបាទសង្កាត់ក្បាលកោះសង្គមដែរសង្កាត់តាចា បាទតោះបន្តទៅរឿងយើងមួយទៀតបាទហើយប្រិមិត្តកំពុងទទួលសាប់មកនេះខ្ញុំលើកមិនកើតបើខ្ញុំកំពុងតែនិយាយបាទអញ្ចឹងសូមផ្អាកទូរស័ព្ទទៅយើទទួលអត់កើតទេព្រោះកំពុងផ្សាយផ្ទាល់បាទតោះសិលាយើងជួយចាឥឡូវចូលទៅករណីបន្តទៀតគឺគ្រោះថ្នាក់ចរាចរណ៍រថយន្ត3គ្រឿងបុកគ្នានៅមុខសាលារាជធានីភ្នំពេញ ខណៈដែររថយន្ត2គ្រឿងកំពុងតែឈប់ដើម្បីឲ្យរថយន្តមួយគ្រឿងបើកចេញពីក្នុងសាលារាជធានីភ្នំពេញប្រាប់តែរថយន្តមួយគ្រឿងទៀតបើកបោះក្នុងល្បឿនយ៉ាងលឿនចាចាប់ហ្វ្រាំងអត់តាន់ក៏បើកទៅបុករុញរថយន្ត2គ្រឿងកំពុងតែឈប់រងការខូចខាតតែមិនមានរងរបួសទេគ្រោះថ្នាក់នេះបានកើតឡើងនៅវេលាម៉ោង 6:30 ព្រលប់ថ្ងៃទី14តុលានៅមុខសាលារាជធានីភ្នំពេញតាមមហាវិថីព្រះមនីវង្សសង្កាត់ស្រះចកខណ្ឌដូនពេញ សមាជិកបានដឹងថារថយន្ត3គ្រឿងបោះស្របគ្នាតាមមហាវិថីព្រះមនីវង្សពីជើងទៅត្បូងក្នុងនោះគឺមានរថយន្តម៉ាក Highlander ផ្ទុបនឹងរថយន្តហៃឡែនដឺធ្វើឲ្យរថយន្តបង្កខូចខាតមុខផ្នែកខាងស្ដាំរថយន្តធុនត្រាបៃស្ទុបខាងក្រោយផ្នែកខាងឆ្វេងនិងបៃកាងមុខខាងស្ដាំចំណែករថយន្តហៃឡែនដឺបៃកាងខាងក្រោយផ្នែកខាងឆ្វេងហើយក្រោយពេលកើតហេតុម្ចាស់រថយន្តបានធ្វើការចោះចរចាគ្នានៅកន្លែងកើតហេតុដោយខាងរថយន្តហៃឡែនដឺទាមទារសំណង 60 ដុល្លារម្ចាស់រថយន្តបង្កសង 30 ដុល្លារចំណែករថយន្តធុនត្រាខូចខាតច្រើនជាងចាស់ម្ចាស់រថយន្តច្រើន
out of signal, jack bug, out mean plung, the can cry, throw out motor viva, bob big cry, but now roll a boat home. But I'm an anon bike about pong the lane and back like can train, jack and that like chimato, the bog no region container, but train the out of signal. Jack had a region container, no out mean plum and plume, the can cry, region did. Crutinani got land among moin and half a material long at rich and joe tied the pram to land. Legend like mock day low chul, look or region container, time and die play late. Tam and I play chill like bone, pom, pray five and cut chum chai, can't pull fan chai. From the cut ban at dang tower, I didn't come to learn my if we free pork hill, bog bog, long to die, goopy cat, the leg frog near. Chumoin and Mato viva pork mug, bog bog, now chmo hot buffet, paper, I chum a paper and beach number about bog bog or junior friend left and cut the clack and fan funk. Jack, can I die? McDodge, I'm like Kang Lur, Rajon Container, that bug ball, admin plum and plu, plono, Jack, admin plum and plu, good Kang cry, no, Jack, but train the lap cry, die admin finial to I, net chimato, got chim McDodge, Frank Oton, goo, mo at quintet, got chief the bog big crowd, Rajon, dole by cabal, pong the lane, but like Kang Chwero, the boaton tongue, the Rajon McCorp, she jim bog road. Can I pick and hide that road, boaton, good trail, Rajon from Cruz, your type Shibanum. ពេលប្រកាសមកចំណែករជនកុងតឺន័រ
ទុកហើយមានគ្រោះថ្នាក់ជាញឹកញាប់ អញ្ចឹងយើងឃើញរថយន្តកុងតឺន័រខ្លះដែលគាត់ខ្លះអត់ដឹកកុងតឺន័រទេបាទប៉ុន្តែគាត់នៅគាត់ទុយអាគាត់ទុយវែងហ្នឹងបើឆ្អឹងតែទេហ្មងបាទហើយយើងបើកទៅមានណាពេលខ្លះគាត់ចតនៅតាមផ្លូវបាទបើភ្លើងឡានឬក៏ភ្លើងម៉ូតូព្រិលៗផងមានអីពឹងយកតែម្ដងបាទពីព្រោះនៅតែឆ្អឹងបាទហើយកុងតឺន័រខ្លះហ្នឹងគាត់អត់បានមើលជូនកាលពេល បាទចឹងទេនេះជាការសំណូមពររបស់ប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរតាមផ្លូវសូមឲ្យម្ចាស់ក្រុមហ៊ុនដែលមានកុងតឺន័រនឹងសុំមេត្តាជួយសម្រួលឡានកុងតឺន័ររបស់ខ្លួនឲ្យមានសញ្ញោធំធៅឲ្យមានចំណាំងផ្លាតជិះវាងកុំឲ្យមានការគ្រោះថ្នាក់នៅពេលយប់ បាទពីព្រោះពេលខ្លះក៏យើងសង្កេតឃើញថាមានការចន្លោះប្រហោងនឹងទៅហ្នឹងបាទដែលធ្វើឲ្យមានការគ្រោះថ្នាក់នៅពេលយប់បាទនេះជាការចង់បានរបស់មហាជននេះពីព្រោះគាត់លើកឡើងថាថៅកែក្រុមហ៊ុនកុងតឺន័រគាត់ជាអ្នកមានធូរធារអីអញ្ចឹងគាត់កាលណាបើសិនជាគាត់កែសម្រួលឡានគាត់នឹងបន្ថែមទៀតកាន់តែល្អមានទំនិញច្រើនមានលុយច្រើនហើយកែឡានរបស់គាត់ឲ្យមានសុវត្ថិភាពថែមទៀតនោះកាន់តែល្អបាទ តោះតាអាឡូវយើងតោះចូលករណីរថយន្តលូហ្វីដាកំពុងតែភញោមិនតាន់បានបាត់ផងក៏ត្រូវរថយន្តលេតហ្វីសបុកហើយបាក់រត់រថយន្តលូហ្វីដាកំពុងតែភញោបាត់ឆ្វេងមិនតាន់នឹងបានបាត់ផងរថយន្តលេតហ្វីសបាក់លឿនក៏ទៅបុកពីក្រៅពេញទំហំបណ្ដាឲ្យរថយន្តបង្កជ្រុលទៅបុកនៅបង្គោលភ្លើងបំភ្លឺផ្លូវហើយរថយន្តព្យាយាមបាក់រត់ទាំងរថយន្តបៃកង់មុខ ចាស់ហើយគ្រោះថ្នាក់នេះកើតឡើងនៅម៉ោង11:15រំលងអធិរាជជញ្ជួរថ្ងៃទី15តុលានៅស្តុបហ្វាមុនអង្ចំណុចផ្លូវលេខ611ដាក់នាទីរំលងអធិរាជជញ្ជួរថ្ងៃទី15តុលានៅស្តុបហ្វាមុនអង្ចំណុចផ្លូវលេខ611ដាក់នាទីរំលងអធិរាជជញ្ជួរថ្ងៃទី15តុលានៅស្តុបហ្វាមុនអង្ចំណុចផ្លូវលេខ611ផ្លូវលេខ1010សង្កាត់ភ្នំពេញថ្មីខណ្ឌហ្វេនហ្វុករួមដំណើរជាមួយនារីវ័យក្មេងម្នាក់ ចាធ្វើដំណើរតាមផ្លូវលេខ336ផ្លូវខ្មៅពាក់ផ្លាកលេខភ្នំពេញ 2N 7456 ធ្វើដំណើរពីលេខទៅកាត់ក្នុងទិសដៅបញ្ច្រាសទៅគ្នាខណៈដែលមកដល់ចំណុចផ្លូវកែរថយន្តលូហ្វីដាបានសញ្ញោបត់ឆ្វេងតែមិនទាន់ទាំងបានបត់ផងក៏ត្រូវរថយន្តលេខហ្វីសចាបើកក្នុងល្បឿនលឿនមកដល់ក៏បុកពេញទំហំបណ្ដាឲ្យរថយន្តលូហ្វីដាវិលខ្ញាល់មួយជុំចាបែកក្បាលទៅខាងកាត់វិញនឹងខូចខាតផ្នែកខាងមុខចំណែករថយន្តបង្កបានជ្រុលទៅបុក បង្កភ្លើងបំភ្លឺផ្លូវធ្វើឲ្យត្រេតបាក់អំពូលភ្លើងបំភ្លឺផ្លូវបែកខ្ចាយហើយព្យាយាមបោករត់តែរថយន្តបែកកង់មុខខាងស្ដាំបន្សល់ទុកផ្លាកលេខនៅកន្លែងកើតហេតុអ្នកឃើញហេតុការណ៍បានឲ្យដឹងថាអ្នកឃើញហេតុការណ៍បានឲ្យដឹងថាគាត់បានដេញតាមរថយន្តបង្ករហូតដល់អគ្គិសនីកម្ពុជាទី4ឃើញរថយន្តបង្កបត់ចូលទៅក្នុងនោះបាត់ស្រមោលចំណែករថយន្តរងចំណែករថយន្តរងគ្រោះវិញត្រូវសមត្ថកិច្ចយកទៅរហ្វាទុកនៅអធិការដ្
ແລະចូលទៅមកករណីទៀតនេះសង្ស័យចាចោលលួចដោះរមោចចេញពីម៉ូតូបានតុលាការបជាពលរដ្ឋអូចារឿងនេះគឺយើងអត់តែមានរូបសូមរំលងចាបាទឥឡូវយើងតចូលទៅរឿងមួយទៀតជារឿងថ្មីគឺជារឿងមើលរឿងរូបភាពពីព្រោះប្រិមិត្តរបស់យើងដែលទស្សនាគាត់ត្រូវការមើលរូបភាពពីពោះកាលណាបើសិនជាយើងនិយាយគាត់ថាឲ្យមើលមុខយើងទាំងពីរនាក់ក៏មិនជួយចិត្តដែរព្រោះមុខមែនស្រស់ហ្មងនេះសិលាក៏មិនស្រស់ដែរខ្ញុំក៏អត់ស្រស់ដែរចាឥឡូវលោកសិស្សជំរាបជូនព័ត៌មានសិនទៅណាដែលសាររូបភាពខ្លួនណាហ្នឹងជំរាបជូនមកអរគុណចឹងអញ្ចឹងសិលាចូលបន្តទៅរឿងតាក់ទងបញ្ហាចាប់កន្ធាយមិញណាបាទមិនដែរចាបាទ តោះអញ្ជើញចាអូខេចាឥឡូវជំរាបជូនមួយគឺតាក់ទងទៅនឹងការចាប់ហ្វាត់កន្ធាយទម្ងន់40គីឡូក្រាមដែលជាបារមីអង្ញាវៀងត្រូវបានប្រជាពលរដ្ឋប្រទះឃើញនៅក្នុងបឹងប្រយ៉ាប់
ចាហ្វាត់កន្តកន្ធីឲ្យមួយក្បាលដែលមានទម្ងន់ប្រហែលជាហ្វា 5.5 គីឡូក្រាមត្រូវបានប្រជាពលរដ្ឋចាប្រទេសឃើញកាលពីថ្ងៃភ្ជុំបិណ្ឌនៅក្នុងភូមិចាប្រយ័ត្នសង្កាត់ភ្នំពេញថ្មីខាងសែនសុខហើយប្រជាពលរដ្ឋបានយកទៅប្រគេនព្រះសង្ឃនៅវត្តកោះពោធិវង្សនៅព្រឹកថ្ងៃទី15តុលានេះវត្តពោធិវង្សបានប្រារព្ធពិធីធ្វើបុណ្យឲ្យហ្វាត់កន្ធីដែលជាថាជាបារមីលោកអុកញ៉ាវៀង ចាហើយនេះប្រជាពលរដ្ឋគាត់គោរពគធាយហ្នឹងបាទជាមួយគ្នានោះដែរក៏ព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាព្រះចៅអធិការវត្តកោះពោធិ៍វង្សក៏បានមានសន្និការថាហ្វាត់កន្ធាយមួយក្បាលដែលមានទម្ងន់ 50 គីឡូក្រាមនោះបើតាមជំនឿគឺហ្វាត់កន្ធាយដែលមានបារមីចូលសន្ធិទ្ធគឺបារមីលោកអុកញ៉ាវៀងហើយការពីលើកមុនហ្នឹងគឺមានពស់ថ្លាន់ញីមួយក្បាលដែលជាបារមីរបស់លោកជំទាវលោកជំទាវតីចាផុសមកម្ដងហើយព្រះអង្គមានសន្និការបន្តថាលោកអុកញ៉ាវៀងនិងលោកជំទាវតីគឺជាប្តីប្រពន្ធនឹងគ្នាហើយបានថែរក្សាចាកោះមួយនេះដែលពេលនេះបានសាងសង់វត្តដាក់ឈ្មោះថាវត្តកោះពោធិ៍វង្សដែលមានទីតាំងនៅតាមបណ្ដោយផ្លូវមរតីឋានក្នុងភូមិបាយ
ធ្វើឲ្យមកទូកាន់តែល្អបាទយប់ធ្វើបន់សូត្រមន្តដល់កន្ទេនោះផងដែរចាអូធំបាទតាមពិតទៅនេះជាជំនឿរបស់ប្រជាពលរដ្ឋរបស់យើងដែលគាត់តែងតែមានជំនឿថា Sát cần thiê rồi còn sát bột lan để quạt tay tại group run để bắt nơi tam tỷ làm vọt đó na nhưng chẳng cả na bờ khơi sát na để nơi không vọt quạt chặt tục thà sát nông miền bỏ làm mấy hai bài chẳng hay tôi bây giờ na cái đó anh ấy cái chặt tục thành trẻ xong bây ta đông thmo cái đói bờ sân chia bờ chia bờ đọt bờ dương mà nuôi dương oi tầm lai tha thmo nước sạ sạ đấy cứ thmo sạ sạ đấy và phần tay bờ sân chia bờ đọt chụp chứa và thọ nữa là thọ tại đây và nếu hạ sai tại đây nhận chìm nửa đấy và chẳng bồ đoạt còn bị lại khơi cái thiên chẳng còn nòm cái từ sốt môn là bây ở tư thà nên chỉ bỏ ra mấy xạ sật ấy và là ông nhà về ông nhà về và đại lấy đấy hệ dương và xong bình chọc ở rương rau cần thiên nào không thì còn phẩm bình và dương cần lấy từ mưa rương nó kháng khát từng tay như nó bình bà khát từng tay nhận đầu vinh cư bởi chiều bộ rọt sọc ở xìm băng ôn thả ai ổng bí bánh hà tức phương bà tức lọ hay nâng phương nâng tầm lại khu bà ní hề chỉ rừng ra nó kháng khát từng tay bà bánh hà phương đè cà lăng bánh hà chỉ nhận nhuộp xâm rạp bởi chiều bộ rọt nó cứ mần men xâm rạp ta khát từng tay mùi tế bánh hà phương cứ stư tè nâu cục khát krong tờ hơi và phần tay thọ mà đá cứ nơi ta mà đá khát con để mũi tầm lại phương việc xem kia chẳng nhận được từng tay như nó với cứ quạt ôn tay bánh hạt phương phong bánh hạt tự phong hãy tự lúc đời xa tay tự mà xin là cái bồ mối với lọ khăn phí để thua ơi quạt miền cả ôn tay nâng to và đó là nhà thôi quạt chùi đọc dài bà phải chia bộ đoạn để luôn nâu khổ nông sọc xìm bang chiêng buôn đôi cổ xã bàn sầm đánh cả bụi bà râm chung bút xe hoa tức nâng phương để miên đầm lại bố nâng sầm nông bố ở nhà thổ sọc cả đôi chìa khét nâng sẽ thạp bàn bẹp bốn chùi đọc dài bình chốt đầm lại ở nơi trâm tại bí bọn rưỡi khổ nông mùi kì lô vạt mong tàu bà ní hẹ chìa sầm nông bố rồi bỏ quạt bà lục bạ sầm on bà thiên bà chia bộ đoạn sầm bà thiên bà phải chia bộ đoạn để luôn nơi nó sọc xìm bang nơi khổ nông khung xây công bà tàu ôn ta ai bà khung xây công mình tư lý lọt tàu miền tư lý xây công bà bà ta lâu cứ đa dọn miền tư lý cứ khung xây công bà tàu ôn ta ai tha sọc thằng ngày đi phương miền tầm lại bố tức có lọ có co tiết bà mình cao chùm này ở lâu khô vinh bị bà thua đầm na hai bà chia bộ đoạn bàn xong ôi ở nhà thô chui ở xùm rô lòng bí bánh hà tàng ổn nịp hòng bà thà chạy tốp tình nâng xùm nông bố khẳng lớn đi lục si xô
លីស៊ីស៊ុនបាទអភិបាលស្រុកស្រុកសៀមប៉ាងបានទទួលស្គាល់ថាបញ្ហាទាំងបីខាងលើនេះជាកត្តាអតិភិបហើយបច្ចុប្បន្ននេះពិតជាពិបាកមែនដោយសារតែស្រុកសៀមប៉ាងស្ថិតនៅឆ្ងាយពីទីរួមខេត្តប្រមាណជា100គីឡូឯណោះដូច្នេះយើងពិបាកនឹងការរកដៃគូមកធ្វើការអភិវឌ្ឍណាស់ចំណែកថ្លៃភ្លើងវិញលោកបានឲ្យអាជីវករជាអ្នកម៉ៅការបញ្ចុះតម្លៃខ្លះហើយដែរ ប៉ុន្តែធ្វើម៉េចខាងអាជីវករគេមិនព្រមចុះបាទអញ្ចឹងទៅសម្មូលយ៉ាងម៉េចជួនកាលពេលខ្លះទៅគាត់សុំមកចុះប៉ុន្តែគាត់មិនដែលមកការមកពីខាងគេថ្លៃដែរណាវាអាចអញ្ចឹងប៉ុន្តែទាំងអស់នេះវាត្រូវតែជួបគ្នាទៅជជែកគ្នាដើម្បីរកដំណោះស្រាយថាតើដំណោះស្រាយមួយណាដែលអាចប្រជាពលរដ្ឋគាត់ដោះស្រាយបានដែលអាចទទួលយកបាន តើតើនឹងបញ្ហាទឹកល្អក់ដោយសារតែមានគាត់ថាដោយសារតែមានខាងក្រុមហ៊ុនរុករករ៉ែរបស់ក្រុមហ៊ុនចិនមួយដែលនៅខាងលើដល់ពេលអញ្ចឹងទៅទឹកដែលត្រូវហូរធ្លាក់មកពីខាងលើហ្នឹងវាល្អក់វាស្ទឹកតែដីបាទអញ្ចឹងដល់ពេលគេបូមទឹកហ្នឹងយកមកប្រើប្រាស់ប្រជាពលរដ្ឋប្រើប្រាស់ទឹកល្អក់ហ្នឹងតែម្ដង បាទនេះគាត់លើកឡើងអញ្ចឹងបាទមិនដឹងជាគាត់គេរែងត្បូងនៅខាងលើគុំដឹងណាដូចជានៅខាងប៉ៃលិនកន្លងមកហ្នឹងគឺមានស្ទឹងមួយដែលគេថាសក់ល្អមកហូមកឡើងកំហមកដោយសារគេរែងត្បូងខាងលើបាទអញ្ចឹងបើតែឥឡូវប៉ៃលិនជួបហើយបាទឥឡូវនៅមកខាងសៀមប៉ាងស្រុកស្ទឹងត្រែងយ៉ាងនេះអាខេតស្ទឹងត្រែងយ៉ាងនេះវិញលោកអភិបាលស្រុកបានបន្តថាចំពោះផ្លូវ ចំពោះផ្លូវវិញគឺក្រសួងអភិវឌ្ឍន៍ជនបទជាអ្នកទទួលស្ថាបនានិងជួសជុលជាង1ឆ្នាំមកហើយដែលបានតែពីដប់ទៅ15គីឡូម៉ែត្រប៉ុណ្ណោះហើយផ្លូវនេះខូចដោយសារតែទឹកជំនន់តាំងពីឆ្នាំ2016មកម្លេះមកទល់នឹងពេលនេះអត់ទាន់មានការដោះស្រាយនិងធ្វើការជួសជុលឡើងវិញនៅឡើយទេទោះបីជាយ៉ាងនេះក្តីលោកបានអំពាវនាវរកដៃគូឲ្យចូលមកជួយធ្វើការអភិវឌ្ឍបញ្ហាខណ្ឌ បញ្ហាខាងលើនេះដើម្បីធ្វើឲ្យប្រសើរឡើងនៅជីវភាពរបស់ប្រជាពលរដ្ឋបាទនេះជាបញ្ហាកង្វល់របស់ប្រជាពលរដ្ឋនៅខាងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងបាទខេត្តស្ទឹងត្រែងហើយបញ្ហាភ្លើងថ្លៃនេះទៀតសោតនៅខាងខេត្តព្រះវិហារក៏ដូចគ្នាដែរគាត់ទាមទារសូមឲ្យភ្លើងនឹងចុះថ្លៃដែរបាទហើយនៅខាងសៀមរាបក៏អញ្ចឹងដែរ បាទនៅខាងស្វាយរៀងក៏ដូចគ្នាដែរព្រៃវែងក៏ដូចគ្នាដែរនេះជាកង្វល់របស់គាត់បើតាមខ្ញុំទទួលព័ត៌មានដែលគាត់សំណូមពរតាមរយៈហងមាសដែលផ្សាយមកហ្នឹងគាត់ថាសូមឲ្យបញ្ហាភ្លើងគឺទាមទារញឹកជាងគេទាំងតែម្ដងបាទបញ្ហាភ្លើងបាទពីព្រោះគាត់ថាកន្លែងខ្លះដូចជានៅខាងស្វាយរៀងអញ្ចឹង ស្វាយរៀងគឺនៅស្រុករមាសហែកគាត់ជាប់ព្រំប្រទល់វៀតណាមដល់អញ្ចឹងមកគីឡូវា3700រៀល ហើយប៉ុន្តែនៅទីរួមខេត្តមកគីឡូ600រៀលវាខុសគ្នាឆ្ងាយគ្នាបាទអញ្ចឹងគាត់ថាឥឡូវបើមិនបានចុះដល់ត្រឹម600រៀលនឹងឲ្យត្រឹមតែនៅសល់តែ2000ក៏បានដែរ2500ក៏បានដែរបាទគឺគាត់ចង់បានប៉ុណ្ណឹងបាទប៉ុន្តែបើលັດតិភាពជាក់ស្ដែងនោះយើងមិនដឹងថាតើអាជ្ញាធរគាត់សម្រួលបានកម្រិតណាទេយើងគ្រាន់តែជូននៅការកង្វល់របស់គាត់មកប៉ុណ្ណឹងបាទ តោះសិលាមានអីបន្តតោះអញ្ជើញចារឿងនេះដូចជាវែងដែរចង់រឿងអីគេទៅណាចាគឺគាត់ខ្លួនស្ត្រីជំនាញខាងឆបោអង្គអូខាងឆបោអង្គហ្នឹងចាំវគ្គក្រោយចុះបាទអញ្ចឹងសូមរឿងខ្លីៗតិចទៀតសិនបាទមួយទៀតរឿងបញ្ហាសម្រាមសេនត្រីក៏ជាកង្វល់មួយដែរដែលអ្នករស់នៅក្នុងទីក្រុងភ្នំពេញគាត់លើកឡើងប៉ុន្តែខ្ញុំបានជួបជាមួយនឹងខាងឋានៈដឹកនាំខាងសេនត្រីគាត់បានលើកឡើងហើយថាគាត់ទទួលស្គាល់កន្លែងខ្លះពិតជាយឺត បាទឥឡូវនេះខាងសេនត្រីគាត់ឆ្លើយតបអញ្ចឹងគាត់ថាពិតជាយឺតប៉ុន្តែការយឺតនេះដោយសារតែគាត់ដឹកអត់ទាន់ដឹកអត់ទាន់ដោយសារតែឡើយនឹងឡានវាអត់គ្រប់តាមតម្រូវការដែលសម្រាមដែលបានកើនឡើងបាទអញ្ចឹងឡានគាត់ឧទាហរណ៍ថាឡានគាត់មាន 30 គ្រឿងឬក៏50 គ្រឿងប៉ុណ្ណឹងគ្រប់ឲ្យពីមុនប៉ុន្តែដល់ថាតម្រូវទៅលើសម្រាមក្នុងមួយថ្ងៃ 800-900 តោន បាទប៉ុន្តែឥឡូវលេង 1000 តោន 1200 តោន 1500 តោនអញ្ចឹងកំណើននៃសម្រាមវាច្រើនជាងឡានបាទកំណើននៃសម្រាមវាច្រើនជាងឡានអញ្ចឹងឥឡូវនេះក្រុមហ៊ុនសេនត្រីគាត់បានលើកឡើងថាកំពុងតែកំម៉ង់ទិញបាទឡានប្រមាណជាជាង10000 ជាងរាប់សិបគ្រឿងមកទៀតហើយបាទដើម្បីតម្រូវការនៃសម្រាមកើនឡើងនៅក្នុងទីក្រុងព្រំពេញបាទហើយបញ្ហាទៀតមួយទៀតគឺគាត់បញ្ហាទឹកលិចនៅតាមផ្លូវខ្លះដែលធ្វើឲ្យ
got be bat and jolt at all. But high clatit got look long behind Paul, a plow toting ear that be muntlop jolt at band, but like a line clack, a pitcher brought got full plow, laying a land jolt at band. But got jet a chilled yoke, jam plow, tick, tick, or cannot move it, and as you tick, cannot you tick, tick, land lay jolt at band. Jungs of Ram, no cornus, oi ping, them down. By gentis from oi pitcher brought by you, Jolna, was sent you there high, high, but the chunk money and tick to you know. Ba đó sai cái này ta dư tục đằng ao cái này chỉ phải giáo lâu phải giáo xa thế là nè và chẳng dư bà sân chia mà nè chọn ban tích à nó khuyên ta ố nhưng ai giáo ban nè ai giáo ban khi ông giáo đài cả con nó ta ố cái giáo cái mốc giáo đài lâu lọt ta lan cho ban bỏ đọc lâu một tố cho mình chọn bán và tới phó bị bác ở trong cái này là kì và nâng to thể bộ đọt bà dưỡng còn dù chẳng nè nè bạn đi đời xa tài khang sinh trí cầm hôn sinh trí còn lực lạng chẳng khi ông xong chùm riêng bị buộc bị khắp chìa bộ đọt bà dưỡng tu sập một khi ông xa nằm bị bà nhà xâm nám tháng tăng bị chung bánh mó khắc cái lạnh khắc mình toàn bán từ dỗ tì mà thầy xong bị liền dịp phóng xoay nước canh ta rích xài phía khẳng bà nế kháng xâm rám gọt xong mà chơi bằng lương chân bà khi ông bàn chụp cho mùi nâng đâm nàng cổng hôn xâm rám gọt bàn lực lăng bị bánh hát đâm bấy công oi bà chìa bộ rốt gọt thả mù là hết ấy bàn chế xâm rám stèch chân lại gọt lực lăng bị bánh hát phòng bị bác bà gọn chân bà nế hề rương bản năng hay nâng miên rương chân tiết đời rương khlay khlay nâng bần tay lỡ xong bê xâm rám bàn tay xanh tổ tè này chân bà tế tiết dương vớt một chút nên được vẹn bàn tỏ